អាំងតរោះពីរក្បាលដាក់អាំងដាក់ព្រឹបព្រឹបតរោះខ្មៅខ្មៅចានេះមិនតរោះស្រែតរោះតលីហ៎អូនហ៎ត្រីបបកណាថា អានេះអត់ទេអានេះត្រីទឹកថ្លាពណ៌ខ្មៅខ្មៅបើត្រីទឹកអក់ពណ៌យើង អូអានេះត្រីបបកហ៎1គីឡូប៉ុន្មានត្រីបបកនេះ1គីឡូ10000ណា មើលមើល មើលណាបងប្អូនមើលត្រីបបកបន្តិចដាក់អាំងនេះអាំងយកបន្លែមកអាំងហើយមកបន្លែបងប្អូនមួយចង់1គីឡូហើយមួយចង់1គីឡូបងប្អូនបាទត្រីបបកអស់ទើសបងប្អូនអើយអាំងហើយជាមួយនឹងលូកស្ដៅដែរណាលូកស្ដៅទៀតហើយណានោះនៅក្រោមដើមឈើមលុបអាំងត្រីហូបបងប្អូនបាទណាបាទបងប្អូនឥឡូវណែចង់ភៅយើងដាក់ត្រីអាំងលើចក្រានហើយនេះហើយក៏មកមើលត្រីបន្តិចវាមិនហើយអូក្រៀមមួយខាងហើយបន្លែក៏ឆ្អិនហើយអញ្ចឹងចង់ភៅចាប់ផ្ដើមទៅធ្វើទឹកជ្រលក់ទៅធ្វើទឹកជ្រលក់បណ្ដោយជ្រលក់អីគេចង់ភៅ ខ្ញុំពីល លក់ច្រើនមែនចានបឹប ហូបឲ្យតែគ្រប់ទៅមួយចាននេះ គួយបកខ្ទឹមបងនេះលក់ទៅសក់ឲ្យមានស្ដៅណាស្ដៅហ៎ ណែទៅស្រស់ ស្រស់នៅចាពងស្រស់ហ៎ ណៅ ហ្នឹងហើយឆ្អិនហើយបងប្អូនចិត្តឆ្អិនហើយបន្លែឆ្អិនហើយហើយរសូបក្រាប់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 ឆ្អិនហើយបងប្អូនចិត្តឆ្អិនហើយហើយចង់ប្រើទឹកគីលុរួចហ่ะត្រីឆ្អិនហើយណានៅចាំតែទឹកគីលុឯណាចឹងណាស្ដៅបើមិនស្រស់ស្ដៅហ៎ស្ដៅនៅស្ដៅទេណា តែវាស្រស់មែន អឺអត់ស្រស់ស៊ីកត់ហ៎ មកគេស៊ីដល់ឆៅ នៅសួរយាយស្ដៅស្រស់អត់ស្រស់អត់ស្ដៅហ៎ ស្រស់ហូបទៅល្ម៉ាច ស្រស់មកតើស្រស់ស្ដៅ គេហូបទាំងឆៅ ចាំអានេះខ្ជិលទៅល្បិចអាសុំមើលទឹកគីលុទីមើលអត់ទឹកគីលុទីមើលទំនងយ៉ាងណាបងប្អូនទំនងយ៉ាងណានេះ អត់ជូរ ណា ជូរ អត់ជូរអា បើនេះអត់ជូរ អត់ជូរទេ37ស្ទើ នេះបើ500ដាក់ទាំងអស់ 500ដល់ទាំងអស់អត់ជូរទេដល់កទឹកគីលុទឹកគីលុក្រូចលុក្រូចបាទត្រីនេះក៏ឆ្អិនដល់ម៉ោងបាយល្មមបងប្អូនត្រីអាំងឆ្អិនហើយដល់ម៉ោងហូបបាយហើយថ្ងៃនេះបាយក្រោមដើមឈើម្ដងបងប្អូនដាក់ត្រាកាទេលពេលភ្នែនហើយថ្ងៃនេះហូបឆ្អិនហើយមកយកទៅអាំងហើយយកទៅអាំងជឿឈុចម៉ែបងប្អូនបាទបាយត្រីអាំងឆ្អិនហើយមកហូបឆ្អិនហើយអញ្ចឹងជើញហូបបាយជាមួយខ្ញុំបងប្អូនណាបាទក្រោមលប់ឈើថ្ងៃនេះគឺថាតិចឆឹងតិឆីម៉ាក់ក៏ថាឡាយរហូតអើយចុះស្ដីគេណា ត្រី អឺអញ្ចឹងហ៎ នេះ អញ្ចឹងហ្មងហ៎មើលវិលទីមើលទៅនោះអត់អាយ៉ូចង់ភើចង់ភើជាដាក់បន្លែចាក់នៅលើលើកចែកបណ្ដោយដល់ឈុចផ្កាប់ហ៊ីតហ៊ីតមក ញ៉ាំត្រីអស់ហើយ តែឲ្យបងប្អូនបាទអញ្ចឹងអញ្ញាតគោរពជម្រាបលាពុកម៉ែបងប្អូនទាំងអស់បាទដល់ម៉ោងបាយហើយណា មកអង្គុយ ហែកមកហែកលយបណ្ណាយោយអស់ទើសពុះពុះខ្វក់យោរួយច្រោះដែររួយចង់ស៊ីត្រីដែរនេះបងប្អូនអើយនេះបន្លែប្លុក រុយឲ្យរុយញ៉ាំត្រី នេះស្ដៅបងប្អូនបាទអស់ទើសណាស់ហែកខ្វោងនេះជាមួយទឹកត្រី7ទុំវោក អូ យោមើលសាច់អស់ទើសណាយូជាតិយ៉ាងណាជាតិយ៉ាងណាបងប្អូនបាទនេះលុកពីប៊ីមុកនេះបងប្អូនបាទប៉ុណ្ណឹងចេះបងប្អូនអរគុណ។